េតុអ្វីបានជាការនាំចូលសាច់ classic ខូចគុណភាពនៅតែកើតមានខណៈអាជ្ញាធរព្យាយាមទប់ស្កាត់ប្រិមត្តរទេសិកជនជាទីមេត្រីទោះបីជារាជរដ្ឋាភិបាលកម្ពុជាធ្លាប់បានចេញបញ្ជាឲ្យផ្អាកការនាំចូលប្រភេទសាច់ខូចគុណភាពដូចជាថ្លើមមាន់ថ្លើមគោបេះដូងគោសាច់ចិញ្ច្រាំគ្រឿងក្នុងសត្វនិងបំណែកសាច់បង្កកក៏ដោយប៉ុន្តែការនាំចូលប្រភេទសាច់ទាំងនោះហាក់បន្តកើនឡើងជារឿយៗនៅកម្ពុជាមែនទែនទៅនេះមិនមែនជាលើកទី1ទេដែលអាជ្ញាធរបង្ក្រាបក៏ដូចជាដកហូតនៅប្រភេទសាច់ខូចគុណភាពកន្លងមកអាជ្ញាធរតែងតែចាប់យកនិងដុតកំទេចចោលទំនិញខូចគុណភាពបែបនេះជារឿយៗហើយថែមទាំងអះអាងពីការបន្តខិតខំពង្រឹងការត្រួតពិនិត្យនិងទប់ស្កាត់ទំនិញខូចគុណភាពនៅលើទីផ្សារកម្ពុជាផងដែរប៉ុន្តែសំណួរនៅត្រង់ថាតើហេតុអ្វីបានជាទំនិញឬប្រភេទសាច់ខូចគុណភាពជាច្រើននៅតែបន្តមានចរាចរណ៍លើទីផ្សារខណៈអាជ្ញាធរខិតខំទប់ស្កាត់បែបនេះជាក់ស្ដែងនៅថ្ងៃទី21ខែមេសានេះអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងថាអាជ្ញាធរបានបង្ក្រាបនិងដកហូតប្រភេទសាច់មាន់ខូចគុណភាពទម្ងន់ 7,595 គីឡូក្រាមពីក្រុមឈ្មួញនៅតាមគោលដៅពីរផ្សេងគ្នាក្នុងនោះរួមមានគោលដៅទី1នៅច្រកទ្វារអន្តរជាតិដូងខេត្តបាត់ដំបងបង្ក្រាបបានបំណែកសាច់មាន់និងគ្រឿងក្នុងមាន់ចំនួន395គីឡូក្រាមដែលឈ្មួញបានធ្វើសកម្មភាពបំបែកជារូបភាពតូចៗចិញ្ចូនដោយថ្មើរជើងនាំចូលមកផ្ទៃក្នុងប្រទេសដោយខុសច្បាប់កាលពីយប់ថ្ងៃទី20ខែមេសាឆ្នាំ2024ចំណែកគោលដៅទី2គឺនៅតាមច្រករបៀងក្នុងភូមិសាស្ត្រស្រុកស្វាយជេខេត្តបន្ទាយមានជ័យបង្ក្រាបបានកោះមាន់និងជើងទាចំនួន7,200គីឡូក្រាមដែលឈ្មួញដឹកជញ្ជូនតាមរថយន្តដឹកអ្នកដំណើរពីគ្រឿងនាំចូលមកក្នុងប្រទេសដោយខុសច្បាប់កាលពីយប់ថ្ងៃទី20ខែមេសាដូចគ្នាតាមការបញ្ជាក់នៅលើទំព័រ Facebook ផ្លូវការរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងបន្ថែមថាក្រោយពីរឹបអូសប្រភេទសាច់ខូចគុណភាពពីក្រុមឈ្មួញមន្ត្រីជំនាញបានប្រមូលយកទៅដុតកំទេចចោលទាំងអស់គួរឲ្យដឹងដែរថាកន្លងមកគេសង្កេតឃើញមន្ត្រីគយបង្ក្រាបផលិតផលសាច់ខុសច្បាប់និងខូចគុណភាពជាញឹកញាប់ប៉ុន្តែនៅតែមិនអាចបិទការនាំចូលសាច់បង្កកស្របច្បាប់ទាំងនោះបានដែរតើអាជ្ញាធរការពារព្រំដែនដឹកលក់អស់ឬក៏យ៉ាងណាបានជាបណ្ដោយឲ្យក្រុមឈ្មួញទុច្ចរិតលួចនាំចូលទំនិញខូចគុណភាពយកមកលក់នៅលើទីផ្សារស្រុកខ្មែរបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពសាធារណៈ